ការកសាងអភិវឌ្ឍតាមបណ្ដាមូលដ្ឋានអាវុធហត្ថខណ្ឌតបតាមការណែនាំចង្អុលបង្ហាញរបស់លោកនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសដែលតែងតែណែនាំដល់មេបញ្ជាការអាវុធហត្ថគ្រប់ថ្នាក់ត្រូវយកចិត្តទុកដាក់កសាងហេដ្ឋារចនាសម្ព័ន្ធសាងសង់អគារជំរំជំរងបន្ទាយស្នាក់នៅពីថ្នាក់ជាតិរហូតដល់រាជធានីខេត្តក្រុងស្រុកខណ្ឌលោកឧត្តមសេនីយ៍ឯករដ្ឋស្រៀងបានផ្ដើមពីការកែលម្អកសាងថ្មីនៅហេដ្ឋារចនាសម្ព័ន្ធក្នុងទីបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញជាមុនរួចយកជាគំរូសម្រាប់ជួសជុលកែលម្អកសាងថ្មីនៅតាមបណ្ដាមូលដ្ឋានកងរាជអាវុធហត្ថខណ្ឌទាំង14ជាបន្តបន្ទាប់ដោយឈរលើគោលការណ៍អភិវឌ្ឍទាន់សម័យតាមគំរូឯកភាពគ្នាប្រកបដោយភាពប្រណិតគុណភាពខ្ពស់តាមស្តង់ដារបច្ចេកទេសនិងស្របតាមការរីកចម្រើនរបស់ប្រទេសជាតិ